ជាបឋមខ្ញុំប្រករណាអាត្មាភាពសូមធ្វើពិធីនមស្ការដល់គុណនៃបុណ្យបរតនត្រៃជាទីសក្ការៈដល់ខ្ពង់ខ្ពស់និងសូមចម្រើនពរញាតិញោមពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋានទាំងអស់ឲ្យបានជ្រាបថាទីកន្លែងដែលអាត្មាកំពុងតែឈរថតរូបភាពនេះគឺជាកន្លែងដែលកន្លងផុតទៅហើយ5ឆ្នាំបើសិនជាញាតិញោមបានឃើញវីដេអូពី5ឆ្នាំមុនគឺនៅទីកន្លែងនេះមានរូបដងទង់ពុទ្ធសាសនាទង់ខ្មែរទង់ជាតិហើយមិនទាន់មានរបងខ្លងទ្វារនៅឡើយទេ5ឆ្នាំមុនគឺចំថ្ងៃទី21ខែ2ឆ្នាំ2015កន្លងផុតទៅហើយនោះគឺទីកន្លែងនេះដីរៀបស្មើអត់មានស្ទមវ៉រទេហើយមានតែសួនច្បារស្មៅហើយដងទង់អាត្មាចង់បញ្ជាក់ឲ្យញាតិញោមស្រមៃឃើញពី5ឆ្នាំកន្លងមកហើយគឺវត្តយើងមិនទាន់មានអ្វីទាំងអស់មានតែដីនទីធ្លាហើយដែលបានប្រកាសប្រាប់ញាតិញោមសូមឲ្យញាតិញោមចូលរួមជួយក្នុងការកសាងវត្តពុទ្ធរង្សីកន្លងមកហើយបាន5ឆ្នាំឃើញថាសមិទ្ធិផលដែលកើតឡើងយ៉ាងច្រើនសន្ធឹកសន្ធាប់ក៏ដោយសារការជ្រុំជ្រែងចូលរួមជួយរបស់ញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាដែលបានចូលរួមជួយកន្លងមកហើយគិតពីថ្ងៃទី21ខែកុម្ភៈគឺខែ2ឆ្នាំ2015កន្លងមកដល់បច្ចុប្បន្ននេះថ្ងៃនេះគឺក៏ជាថ្ងៃទី21ខែ2គឺខែកុម្ភៈឆ្នាំ2020រួមសេចក្តីមកថា5ឆ្នាំគត់ថ្ងៃនេះដែលជាឃ្លីបវីដេអូមួយមុនអាត្មាបានចម្រើនពរជូនឲ្យអំពាវនាវសូមឲ្យញាតិញោមចូលរួមជួយកសាងវត្តយើងដែលយើងជាបានដីនេះហើយបានមកស្នាក់នៅទីកន្លែងនេះកាប់ឆ្ការព្រៃឈើដែលមានដីទំហំ17អេកឺយើងមានគម្រោងកសាងរបងខ្លងទ្វារព្រះវិហារសាលាបុណ្យនិងអផាតមិនសម្រាប់ចាស់ចាស់100បន្ទប់អញ្ចឹងឥឡូវគោលបំណងយើងដើរសន្សំចិត្តដល់កសាងព្រះវិហារហើយរីឯរបងខ្លងទ្វារយើងកំពុងតែបន្តការកសាងតែដល់រដូវខែតិចនេះយើងមិនអាចធ្វើអីបានយើងសម្រាកតែយើងធ្វើការងារខាងក្នុងសាលាបុណ្យហើយនឹងគូរូបនិងឆ្លាក់ក្បាច់ក្បូរមួយចំនួនប្រហែលជាខែ4បើសិនជាក្តៅគ្រប់ចំនួនអង្សាដែលយើងអាចប្រើប្រាស់ស៊ីម៉ងបានយើងនឹងបន្តការងារទៅមុខទៀតហើយគម្រោងនឹងកសាងព្រះវិហារនៅចុងឆ្នាំ2020នេះគឺយើងគម្រោងធ្វើពិធីបុណ្យបញ្ចុះបឋមសិលាអាស្រ័យហេតុដូច្នេះទុកដូចជាការជូនដំណឹងដល់ញាតិញោមពុទ្ធបរិស័ទដែលបានអញ្ជើញចូលរួមក្នុងការជួយកសាងវត្តយើងកន្លងមកហើយតាំងពីឆ្នាំ2015ខែ2ថ្ងៃទី21ឥឡូវនេះគម្រប់5ឆ្នាំគត់ថ្ងៃនេះចឹងសូមថ្លែងអំណរអគុណសាជាថ្មីនិងសូមប្រសិទ្ធិពរជ័យសិរីសួស្តីជ័យមង្គល
ចូលមានដល់ញាតិញោមពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋានទាំងអស់ដែលបានចូលរួមជួយហើយម្យ៉ាងមួយទៀតសូមអរគុណហើយអរគុណម្ដងទៀតសាជាថ្មីចំពោះការចូលរួមជួយរបស់ញាតិញោមគ្រប់មជ្ឈដ្ឋានទាំងអស់ទាំងថវិកាក្តីទាំងកម្លាំងកាយផ្ទាល់ក្តីទាំងគំនិតក្តីទាំងអស់នេះជាគំនិតរួមផ្ដុំគ្នាមកក៏ជាកម្លាំងដ៏ធំធេងដែលធ្វើឲ្យវត្តយើងបានរីកចម្រើនដល់ថ្ងៃនេះចឹងសូមអរគុណហើយសូមពៀវនីយសាជាថ្មីដល់ការចូលរួមជួយរបស់ញាតិញោមសូមមេត្តាបន្តចូលរួមជួយបន្តទៀតដើម្បីឲ្យវត្តយើងបានដើរដល់គោលដៅទុកសម្រាប់តម្កល់ក្នុងព្រះពុទ្ធសាសនាក៏ដូចជាសម្រាប់ជាតិយើងទាំងមូលហើយសូមសង្ឃឹមថាញាតិញោមនឹងចូលរួមជួយគ្រប់វិធីទាំងអស់ដែលអ្វីដែលញាតិញោមអាចចូលរួមជួយបានសូមញាតិញោមផ្ដល់ជាគំនិតជាយោបល់ជាកម្លាំងជាធនធានជាថវិកាក្តីសូមអញ្ជើញចូលរួមដើម្បីស្ថាបនាព្រះពុទ្ធសាសនានិងជាតិយើងឲ្យបានរីកចម្រើនតទៅមុខសូមអរព្រគុណនិងអរគុណញាតិញោមអើយតិចណាស់អាត្មាចង់បង្ហាញដល់ញាតិញោមឲ្យបានជ្រាបថាកាល2015ថ្ងៃទី21ខែកុម្ភៈគឺ5ឆ្នាំកន្លងផុតទៅថ្ងៃនេះថ្ងៃទី21ឆ្នាំ2020ខែកុម្ភៈគឺខែ2ថ្ងៃទី21 2020អញ្ចឹង5ឆ្នាំកន្លងផុតទៅហើយពីមុនមិនទាន់មានព្រះពុទ្ធរូបដាក់មកតម្កល់សម្រាប់សក្ការបូជានៅទីនេះនៅឡើយទេថ្ងៃនេះគឺយើងមានព្រះពុទ្ធរូបដ៏ធំដែលបានកសាងជាងចម្លាក់ឆ្លាក់នៅស្រុកខ្មែរយើងដឹកយកមកតម្កល់ទុកសក្ការបូជានៅក្នុងវត្តពុទ្ធរាំងសីនៅក្នុងសួនឧទានព្រះពុទ្ធត្រាស់ដឹងគឺព្រះពុទ្ធទ្រង់ត្រាស់ដឹងនៅទីកន្លែងនេះយើងឲ្យឈ្មោះថាឧទានព្រះពុទ្ធត្រាស់ដឹងនៅក្នុងវត្តពុទ្ធរាំងសីពី5ឆ្នាំកន្លងផុតទៅគឺអត់មានទេឥឡូវយើងមានព្រះពុទ្ធរូបដ៏ធំសម្រាប់សក្ការបូជាដល់ញាតិញោមពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋានទាំងអស់ទាំងប្រសង់ទាំងញាតិញោមអាចមកគោរពបូជាដល់ព្រះពុទ្ធរូបនៅក្នុងវត្តពុទ្ធរាំងសីយើងនៅឧទានព្រះពុទ្ធត្រាស់ដឹងបានគ្រប់ពេលវេលាទាំងអស់ហើយចង់បញ្ជាក់ឲ្យញាតិញោមត្រេកអរអនុមោទនានៅលទ្ធភាពនៅលទ្ធផលសមិទ្ធផលដែលញាតិញោមបានចូលរួមជួយក្នុងការកសាងវត្តពុទ្ធរាំងសីយើងតាំងពីព្រៃពេញស្ដុកនៅទីកន្លែងនេះពីមុនញោមអាចដើរចូលបានទេសិតព្រៃឥឡូវយើងបានកាប់ឆ្ការសម្អាតបានស្អាតគួរសមហើយដោយឡែកនៅតែរងចាំពេលវេលាដែលត្រូវចាប់ផ្ដើមកសាងព្រះវិហារហើយការកសាងព្រះវិហារនេះណាដោយច្បាប់គេតម្រូវតាមយើងសុំកាលយើងគូប្លង់ដីយើងសុំគេមានភេសវ័នភេសធូភេសត្រីចឹងអាភេសវ័នហ្នឹងយើងសុំកសាងរបងខ្លងទ្វារតែឥឡូវនេះយើងកសាងរបងខ្លងទ្វារមិនទាន់រួចគេមិនទាន់ចេញភឺមីតឲ្យយើងកសាងព្រះវិហារទេគេតម្រូវឲ្យយើងធ្វើរបងឲ្យរួចបានគេចេញភឺមីតឲ្យយើងកសាងព្រះវិហារឲ្យអាត្មាសង្ឃឹមថាខែក្តៅរដូវក្តៅឆ្នាំនេះញាតិញោមចូលរួមជួយជាកម្លាំងជាមួយជាងហើយអាច
បិទក្បាច់រួចបើសិនជាបិទក្បាច់រួចឆ្នាំ2020យើងបានព្រមីតចាប់ផ្ដើមកសាងព្រះវិហារហេតុដូច្នេះគម្រោងដែលត្រូវធ្វើពិធីបុណ្យបញ្ចុះបឋមសិលាដើម្បីកសាងព្រះវិហារយើងគម្រោងធ្វើពិធីបុណ្យនេះនៅចុងឆ្នាំ2020ហេតុដូច្នេះសូមចម្រើនពរជូនជាតំណែងដល់ញាតិញោមបានជ្រាបហើយបំណងថតថ្ងៃនេះថតជាឃ្លីបវីដេអូគឺបំណងថតដើម្បីរំលឹកអនុស្សាវរីយ៍5ឆ្នាំផុតទៅយើងមិនទាន់មានទីកន្លែងដ៏សំគួរដូចថ្ងៃនេះទេថ្ងៃនេះយើងមានទីតាំងទីកន្លែងសំគួរហើយព្រៃឈើយើងបានកាប់ឆ្កាអស់ប្រហែលជា 99% ហើយអស្ចារ្យហេតុដូច្នេះសូមថ្លែងអំណរអគុណសាជាថ្មីហើយសូមជូនពរញាតិញោមពុទ្ធបរិស័ទទាំងអស់សូមឲ្យបានប្រកបទៅដោយសេចក្តីសុខសេចក្តីចម្រើនឆ្នាំថ្មីឆ្នាំ2020នេះសូមឲ្យញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាមានសុខភាពល្អកុំឲ្យមានរោគាជំងឺដំកាត់អ្វីបៀតបៀនដល់សរីរៈរាងកាយឡើយហើយសូមឲ្យជួបទៅពុទ្ធពរទាំងឡាយ4ប្រការគឺអាយុក៏សូមឲ្យញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នានឹងមានអាយុនឹងវែងដើម្បីជាម្លប់ដល់វត្តពុទ្ធរាំងសីទាំងអស់គ្នាហើយសូមឲ្យមានសុខភាពល្អសុខៈសូមបានសេចក្តីសុខពលៈក៏សូមមានកម្លាំងមាំមួនខ្លាំងក្លាពុទ្ធពរទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈពលៈនឹងសូមកើតមានដល់ញាតិញោមទាំងអស់គ្នាឲ្យបានគ្រប់ទិនទីវារត្រីកំបីអខានឡើយសូមអនុមោទនីពុននោះថ្មពាក្យមួកដោយសារតិចឥឡូវនឹងខំមិនចង់ពាក្យមួកឲ្យញាតិញោមបានមើលឃើញស្គាល់មុខអាត្មាច្បាស់តែទោះបីយ៉ាងណាក៏សូមពាក្យមួកសាជាថ្មីវិញទៀតដោយសារតិចត្រមមិនបានទេញោមពាក្យមួក2ជាន់ញោមឃើញទេជាណាញោមអើយចឹងអរគុណច្រើនអរគុណជាងខេមរ៉ាដែលបានថតវីដេអូហើយបងសុខសប្បាយបងមកជួយការងារថ្ងៃនេះថ្ងៃទី2ហ្នឹងហ្នឹងពីម្សិលមកថ្ងៃថ្ងៃនេះមកថ្ងៃហើយកាលរដូវក្តៅបងជួយដូចមកទឹកពីអាទិត្យបាត់រដូវក្តៅជួយធ្វើរបងវត្តហើយឥឡូវខែតិចថ្ងៃពីម្សិលមិញថ្ងៃនេះតិចខ្លាំងលោកមិនអាចចេញធ្វើការខាងក្រៅបានបងជេកអញ្ជើញគាត់មកជួយការងារជាមួយអតិតសុខំជួយការងារវត្តពុទ្ធរាំងសីចឹងអរគុណបងច្រើនហើយបងបានជ្រុំជ្រែងជួយកសាងវត្តពុទ្ធរាំងសីសម្រាប់សក្ការៈបូជាដល់ពុទ្ធបរិស័ទខ្មែរយើងទូទៅហើយបងហើយនឹងបងស្រីមិនត្រឹមតែជួយបច្ច័យកសាងនេះជួយនឹងកម្លាំងធនធានបច្ច័យផងកម្លាំងផ្ទាល់ផងចង្ហាន់បិណ្ឌបាតស្ទើរតែមួយខែពីរខែម្ដងទាំងអស់នេះជាគុណសម្បត្តិមួយមិនអាចកាត់ថ្លៃបានសូមអរគុណបងហើយសូមជូនពរបងបានសុខភាពល្អជន្មមាយុយឺនយូរបងណាហើយបងមានប្រសាសន៍ឲ្យផ្ដាំផ្ញើដល់ញាតិមិត្តអីដែរអត់ទេណ៎អញ្ចឹងអរពេលតែខំប្រឹងមកជួយដើម្បីយកបុណ្យបើខ្ញុំអរគុណបងច្រើនជូនពរសុខភាពល្អបងណាហើយជាងសុខំណាគុណសុខសប្បាយអរគុណច្រើនបានមកជួយការងារវត្តហើយជាងនោះជួយខ្លាំងជាងគេទៀតជាងនោះវត្តកណាទេតើគុណវត្តកណាទេតើហ្នឹងហើយវត្តយើងទាំងអស់គ្នាគ្រប់មជ្ឈដ្ឋានទាំងអស់អត់មានអ្នកណាម្ចាស់ទេយើងទាំងអស់គ្នាជាម្ចាស់វត្តរីកចម្រើនជាតិយើងរីកចម្រើនសាសនាយើងរីកចម្រើនឲ្យឈ្មោះថារបស់ពុទ្ធសាសនាខ្មែរបើខ្ញុំអរគុណច្រើនហ្នឹង